ចាលោកញ៉ាស្រីចន្ទថនបដញ្ញាចូលរួមជាមួយនឹងរាជរដ្ឋាភិបាលអភិវឌ្ឍតំបន់ស្កាយឡែនអេសេវិនអិនជីចាព្រឹត្តិការណ៍ដែលមិនធ្លាប់មាននៅក្នុងទឹកដី នាយកស្កាយឡែននិង7NG នឹងជេតគ្រុបគឺជាការប្រកួតកីឡាប្រដាល់ជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2017ស្ថិតនៅក្នុងឃុំវិហារសួរស្រុកខ្សែកណ្ដាលខេត្តកណ្ដាលលោកអង្គញាស្រីចន្ទថនបានលើកឡើងពីចំណាប់អារម្មណ៍ជាច្រើនជុំវិញនៅព្រឹត្តិការណ៍ធំនិងលើកដំបូងនៅលើទឹកដី ថាពិតជាបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយគតិបណ្ឌិតដ៏ឈ្លាសវៃរបស់សម្តេចនាយកនាយរដ្ឋមន្ត្រីក្នុងការអភិវឌ្ឍស្ទើរគ្រប់វិស័យជាពិសេសបង្កើនការងារដល់ប្រជារដ្ឋដោយមិនប្រកាន់វណ្ណៈពណ៌សម្បុរនិងនិន្នាការនយោបាយឡើយតាមរយៈការតេទីងអ្នកវិទ្យុដោយផ្ដោតទៅលើវិស័យសំខាន់ចំនួន7ជាពិសេសវិស័យទេសចរដែលកន្លងទៅប្រមុខថ្នាក់ដឹកនាំថ្នាក់បញ្ជាការនិងលើកទឹកចិត្តជាខ្លាំ
ច័ន្ទថនជាអគ្គនាយក Skyland និង 7NG និង Jet Group បានបដិញ្ញាចិត្តចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍតំបន់ Skyland និង 7NG ដើម្បីឲ្យคล้ายជាតំបន់តេទីងបំផុតឲ្យស្របទៅតាមគោលនយោបាយឆ្នះឆ្នះរបស់រាជរដ្ឋាភិបាលដែលឯកឯកឧត្តមតែមឺនតែមឺនចាតែមឺនប្រធានគណៈកម្មាធិការរៀបចំការប្រកួតកីឡាប្រដាល់ជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2017បានលើកឡើងថានេះជាព្រឹត្តិការណ៍ដ៏ធំលើកដំបូងដែលសហព័ន្ធកីឡាគុនខ្មែរនិងសហព័ន្ធកីឡាប្រដាល់កម្ពុជាដែលមានការជំរុញពីក្រសួងអប់រំយុវជននិងកីឡាដើម្បីប្រមូលផ្ដុំនិងពង្រឹងសមត្ថភាពកីឡាករកីឡាករនីព្រមទាំងពង្រឹងសមត្ថភាពរបស់មន្ត្រីបច្ចេកទេសផងដែរត្រៀមលក្ខណៈក្នុងការប្រកួត SEA Games នៅឆ្នាំ2023ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះរីឯឯកឧត្តមប៊ូជុំសេរីអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាក្រសួងអប់រំយុវជននិងកីឡាសូមវិនិច្ឆ័យតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់លោកអុកញ៉ាស្រីចន្ទថនដែលបានសហការជាមួយសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងកីឡាប្រដាល់សកលកម្ពុជាក្នុងការរៀបចំការប្រកួតកីឡាប្រដាល់ជ្រើសរើសជើងឯកថ្នាក់ជាតិប្រចាំឆ្នាំ2017ដែលជាការរួមចំណែកជាមួយក្រសួងក្នុងការអនុវត្តគោលនយោបាយកែតម្រង់ស៊ីជម្រៅនិងរួមចំណែកក្នុងការអនុវត្តនៅគោលនយោបាយចាត់កោនដំណាក់កាលទី3នីតិកាលទី5នៃរាជរដ្ឋាភិបាលកម្ពុជាបាទអរគុណថានេះគឺជារឿងដ៏ល្អមួយសម្រាប់កម្ពុជាយូរផងណាស់ចា៎បាទតាក់ទងទៅនឹងបច្ចុប្បន្នវិស័យកីឡាកម្ពុជាកំពុងតែអភិវឌ្ឍកំពុងតែរីកចម្រើនបាទនឹងមានការបាទមានកំពុងតែមានការលើកស្ទួយពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាបាទឃើញថាខាងសហព័ន្ធកីឡាបាទបានរៀបចំហើយថារៀបចំកីឡាប្រដាល់បាទនៅខាងតំបន់ Skyland ឬគេហៅថា 7NG បាទដែលជាគេហៅថាជាតំបន់កំពង់តែមានភាពតេទៀងយ៉ាងខ្លាំងឬមួយទៀតដែលបងប្អូនជាប្រដ្ឋគាត់បានស្គាល់គឺថាតំបន់វិហារសួរបាទតំបន់ត្បូងពេជ្រដែលខាងជាតំបន់របស់ខាងអគ្គនាយកលោកអង្គាស្រីចន្ទថនបាទអគ្គនាយក Skyland ស្រីជីដែលទៅតែអភិវឌ្ឍថ្មីថ្មីក្រុងនឹងអភិវឌ្ឍទៅជាតំបន់បឹងបៃតងបាទអភិវឌ្ឍតំបន់ហៅថាក្រុងរណបបៃតងចា៎បាទហើយឃើញថាគូសូមការគាំទ្រនិងការសរសើរទៅនឹងឆន្ទៈរបស់លោកអង្គាស្រីចន្ទថនដែលបានខិតខំនិងបដិញ្ញាថានឹងខិតខំបាទជួយបាទគឺថាជួយលើកស្ទួយទៅលើវិស័យកីឡាបាទលើវិស័យកីឡាកម្ពុជាធ្វើយ៉ាងណាបាទឲ្យមានមុខមាត់លើឆាកអន្តរជាតិបាទពិតជាល្អមែនទែនហើយទីនាំគូសូមគាំទ្របាទកោតសរសើរនៅស្នាដៃរបស់លោកអង្គាដែលបានខិតខំទៅលើវិស័យកីឡាកម្ពុជាយើងផងដែរ